ឧត្តមអភិសន្តិបណ្ឌិតសសុខាអញ្ជើញប្រគល់សញ្ញាបត្រនិងសម្ពោធអគារពិសោធន៍វិទ្យាសាស្ត្រ STEM នៅសាកលវិទ្យាល័យជាតិបាត់ដំបងនាព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2024ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមប្រឹក្សាភិបាលសាកលវិទ្យាល័យជាតិបាត់ដំបងបានអញ្ជើញជាអធិបតីភាពដល់ខ្ពង់ខ្ពស់ប្រគល់សញ្ញាបត្រថ្នាក់បរិញ្ញាបត្ររងបរិញ្ញាបត្រនិងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ដល់និស្សិតជ័យលាភីនិងពិធីសម្ពោធអគារវិទ្យាសាស្ត្រ STEM អគារបណ្ណាល័យនិងអគារមជ្ឈមណ្ឌលស្រាវជ្រាវនិងមណ្ឌលបណ្ដាលកសិកម្មនៅសាកលវិទ្យាល័យជាតិបាត់ដំបងក្នុងពិធីប្រគល់សញ្ញាបត្រជូនជ័យលាភីសរុបជាង 2,000 នាក់និងពិធីសម្ពោធអគារពិសោធន៍វិទ្យាសាស្ត្រ STEM អគារបណ្ណាល័យនិងអគារមជ្ឈមណ្ឌលស្រាវជ្រាវនិងមណ្ឌលបណ្ដាលកសិកម្មនាពេលនេះអាយុដំអភិសន្តិបណ្ឌិតសសុខាបានវាតម្លៃខ្ពស់ចំពោះការជំរុញកំណែទម្រង់ឧត្តមសិក្សានៅកម្ពុជាដើម្បីឈានដល់ដំណាក់កាលថ្មីមួយឆ្លើយតបដោយប្រសិទ្ធភាពចំពោះយុទ្ធសាស្ត្របញ្ចកោណដែលធ្វើឲ្យអនុវិស័យឧត្តមសិក្សាបានក្លាយទៅជាចលករមួយនៃការអភិវឌ្ឍជាតិនិងការសម្រេចបានចក្ខុវិស័យកម្ពុជាឆ្នាំ2050ជាសង្គមមួយដ៏រស់រវើកប្រទេសមានចំណូលខ្ពស់និងមានសេដ្ឋកិច្ចធន់រឹងមាំអាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍ថាវិស័យអប់រំបានដើរតួនាទីស្នូលយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យនិងធានានូវនិរន្តរភាពជាតិទាំងសេដ្ឋកិច្ចនយោបាយសង្គមនិងវប្បធម៌ហើយការអប់រំប្រៀបបាននឹងរោងចក្រកែច្នៃមនុស្សឲ្យមានប្រយោជន៍ក្នុងសង្គមឲ្យមានសមត្ថភាពវិជ្ជាជីវៈក្នុងការបំពេញការងារតាមជំនាញនិងមានសមត្ថភាពស្រាវជ្រាវក្នុងការបង្កើតនូវគោលការណ៍ទ្រឹស្ដីនិងមូលដ្ឋានសម្ភារៈថ្មីៗដើម្បីបំពេញតម្រូវការរបស់សង្គមមនុស្សស្របតាមការវិវត្តនៃយុគសម័យបច្ចេកវិទ្យាឌីជីថលនិងវិទ្យាសាស្ត្រទំនើបអាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍បន្ថែមថាក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាលអាណត្តិទី7បានយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍមូលធនមនុស្សតាមរយៈការអប់រំបណ្ដុះបណ្ដាលទាំងជំនាញរឹងនិងជំនាញទន់ដោយបាននឹងកំពុងអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចីរភាពក្នុងការកសាងនៅមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រេចបានចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្នុងនោះបញ្ចកោណទី1ក្នុងចំណោមបញ្ចកោណទាំង5គឺការអភិវឌ្ឍមូលធនមនុស្សបន្ថែមលើនេះរាជរដ្ឋាភិបាលបានកំណត់គោលដៅជាយុទ្ធសាស្ត្រគឺការអភិវឌ្ឍប្រព័ន្ធអប់រំប្រកបដោយគុណភាពសិលធម៌និងបរិយាបន្នដោយផ្ដោតសំខាន់លើវិទ្យាសាស្ត្របច្ចេកវិទ្យានិងការតម្រង់ទិសសម្រាប់ទីផ្សារការងារព្រមទាំងបានធ្វើទំនើបកម្មកម្មវិធីសិក្សាដោយបញ្ចូលមុខវិជ្ជា STEM នៅក្នុងកម្មវិធីសិក្សានិងសិភៅសិក្សាគោលឱកាសនេះដែរអាយុដំសុខខុនសាកលវិទ្យាធិការនៃសាកលវិទ្យាល័យជាតិបាត់ដំបងបានអញ្ជើញអានរបាយការណ៍សង្ខេបថាសាកលវិទ្យាល័យជាតិបាត់ដំបងបានសម្រេចនូវសមិទ្ធផលជាច្រើនទាក់ទងនឹងសកម្មភាពនៃការបណ្ដុះបណ្ដាលការទទួលស្គាល់គុណភាពអប់រំការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងការធ្វើកិច្ចសហប្រតិបត្តិការល្អជាមួយបណ្ដាសាកលវិទ្យាល័យអន្តរជាតិព្រមទាំងដៃគូអភិវឌ្ឍនានាជាពិសេសសាកលវិទ្យាល័យទទួលបានជោគជ័យក្នុងការបណ្ដុះបណ្ដាលនិស្សិតបញ្ចប់ការសិក្សាសរុបចំនួន2024នាក់ស្រី1257នាក់និងមាននិស្សិតចំនួន 92% មានការងារធ្វើក្រោយពីបញ្ចប់ការសិក្សាដើម្បីបំពេញតម្រូវការសង្គមនិងទីផ្សារការងារក្នុងការជួយកាត់បន្ថយភាពក្រីក្រកំណើនសេដ្ឋកិច្ចជាតិជាពិសេសបណ្ដុះធនធានយុវជនដែលជាសសរទ្រូងនៃប្រទេសជាតិក្នុងពេលបច្ចុប្បន្ននិងពេលអនាគតToday, ISP, get connected.